โอเคស្វាគមន៍មកកានវីដេអូឃ្លីបថ្មីថ្ងៃនេះអ្នកនរទាំងគ្នាអខ្ញុំមានកិត្តិយសមែនតேនៅក្នុងការចែករំលែកនៅចំណេះដឹងនេះតើកានអ្នកនរទាំងគ្នាអូខេខ្ញុំជាម្ចាស់ជីវកម្មមួយអដែលខ្ញុំបើកហាងកូពីនឹងបោះពុំបាទជា2ឆ្នាំកន្លងមកហើយអញ្ចឹងខ្ញុំធ្លាប់ឆ្លងកាត់នៅរឿងរ៉ាវនិងអប្សរាជីវចរានដែល ខ្ញុំគិតថាវាគួរសមដែលខ្ញុំនឹងអាចចែករំលែកចំណេះដឹងនេះទៅកាន់អ្នកទាំងអស់គ្នាឲ្យបានស្ដាប់និងពិចារណាទៅទាំងអស់គ្នាអូខេអញ្ចឹងថ្ងៃនេះខ្ញុំលើកពីប្រធានបំត្រទាក់ទងទៅនឹងអាជីវកម្មដែលយើងមានគ្រឿងចាក់ឬក៏ម៉ាស៊ីន print sorry machine នឹងដូចជារទយន្តចម្ដាងដែលយើងយកមកដើម្បីប្រកបអាជីវកម្ម អឺឬករ័នជីវកម្មអ្នកនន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  ទឹមអ្នកនរអាចសង្ឃឹមនឹងជោគជ័យអូខេអញ្ចឹងញាតិនរអាចដែលរោសីទាក់ទងទៅនឹងការប្រាប្រាគ្រឿងចាក់ទាក់ទងនឹងរឿងប្រាប្រាសម៉ាស៊ីនរួចួនមួយចំនួនគឺញាតិនរត្រូវគិតដល់ចំណុចអវិជ្ជមានផងនិងវិជ្ជមានផងញាតិនរអាចពិចារណាជាមួយខ្ញុំបានអញ្ចឹងខ្ញុំទីមួយនឹងគឺខ្ញុំលើកយកពីផលអវិជ្ជមាន ចឹងផលវិជ្ជានឹងគឺនៅពេលដែលអ្នកនាងអ្នកនាងនាងជាមួយនឹងគ្រឿងចាក់គ្រឿងយន្តឬក៏ម៉ាស៊ីនគ្នាអ្នកនាងត្រូវទៅទទួលស្គាល់1គឺការខ掘ខាតចឹងដើម្បីឲ្យអ្នកនាងកុំខ掘ខាតច្រើនអ្នកនាងត្រូវធ្វើម៉េចគឺអ្នកនាងត្រូវចេះថែតទាំវាចេះគេហៅថាមិនជាសាអង់គ្លេសហៅថាមិនទៅនឹងចឹងមិនទៅនឹងនឹងគឺអ្នកនាងត្រូវថែតទាំវាឲ្យខ្លាំង ឲ្យច្បាស់ហើយអ្នកនរគ្នាត្រូវរៀនជួជល់អ្នកនរគ្នាត្រូវរៀនធ្វើវាបើតើអ្នកនរគ្នាស្របទៅអ្នកនរគ្នាគិតដល់ចំណុចហ្នឹងគឺអ្នកនរគ្នាត្រូវគិតដល់តម្លៃនៃការផ្លាស់ប្តូរគ្រឿងមួយចំនួនឥឡូវយើងលក្ខណៈថាបើសិនជាយើងរត់ឡានបើសិនជាអ្នកនរគ្នាទៅគិតគឺអ្នកនរគ្នាទៅគិតរឿងខូចដូចជាអាគុយខូចដូចជារិ ջ រិលកង់រិ ջ រិលម៉ាស៊ីនអញ្ចឹងវាមាន ប <ion> ញ uh, enfin, ្ហាច្រើនទៀតឯអ្នកនេះនត្រូវគិតតើតើអ្នកនេះនទៅពេលនេះអ្នកនេះគិតដល់ចំណុចហ្នឹងតើអ្នកនេះនអដាក់តម្លៃណាសម្រាប់ការរោសីរបស់អ្នកនេះនសម្រាប់អដេញថ្លៃប្រកួតប្រជែងជាមួយនឹងទីផ្សារអូខេអញ្ចឹងយើងលើកយកឧទាហរណ៍ថាយើងរត់ឡានក្រុងមួយជោះឬយើងរត់ឡានទូរិដ្ឋសំតោសរត់ឡានទូរិដ្ឋដាក់អ្នកដំណើអញ្ចឹង ចឹងបើមិនចិនទេអ្នកនាងទីញឡានមកតម្លៃ10000ទៅអ្នកនាងកាល់កលេលើថាតើយើងរត់5ឆ្នាំឬក៏10ឆ្នាំដែលធ្វើឲ្យម៉ាស៊ីនយើងអលេងរត់ទៅមុខបានអញ្ចឹងណាអញ្ចឹងលេងរត់ទៅមុខបាននឹងឲ្យបើមិនជាយើងរត់ទៅមុខបានតើម៉ាស៊ីនយើងនៅតែល្អដូចមុនឬក៏យើងត្រូវផ្លាស់ប្តូរទិញថ្មីទៀតអញ្ចឹងណាអញ្ចឹង ហើយចំណុចហ្នឹងគឺវាវាវាជារឿងមួយដែលអ្នកនរទាំងគ្នាត្រូវគិតហើយបើសិនជាអ្នកនរទាំងគ្នាបើកហាង copy វិញរត់តែអ្នកនរទាំងគ្នាត្រូវគិតដែរអូតើអ្នកនរទាំងគ្នា copy ក្នុងតម្លៃមួយសន្លឹក100រៀល200រៀលតែអ្នកនរទាំងគ្នាអាចផ្ទុយរួចទេបើសិនជាអ្នកនរទាំងគ្នាទិញម៉ាស៊ីនមក1,000ទៅ5,000ដុល្លារអ្នកនរទាំងគ្នាយកមក copy មួយសន្លឹក100តែអ្នកនរទាំងគ្នាអាចរត់រួយទេហើយអ្នកនរទាំងគ្នាអាចតស៊ូប្រដៅប្រាច់បានទេហើយអូ ប្អូនទួយរួចជាមួយនឹងការដែលអ្នកនរទាំងគ្នានៅពេលដែលអ្នកនរទាំងគ្នាសឹកកងខូចអ្នកនរទាំងគ្នាខូចបតអ្នកនរទាំងគ្នាខូចឲ្យសេះផ្សេងទៀតស្បាយស្បောင်းណាស់នេះអ្នកនរទាំងគ្នាអាចទុបជាប៉ុនក្នុងតម្លៃជូសជុលបើសិនជាអ្នកនរទាំងគ្នាគិតគឺតម្លៃជូសជុលវាគឺមិនក្រោម2 10ដុល្លារទៅ20ដុល្លារតែគឺនៅឡើងលើនឹងទៀតអគ្រឿងខ្លះអាចនឹង50 60រៀល 100ឬក៏ឡើងទៅមួយលានរៀលគេអញ្ចឹងវាច្រើនសម្រាប់លើបងប្អូនដែលរោស៊ីថ្មីថ្មងគឺវាច្រើនអាជីវកម្មយើងមិនទាន់រឹងមាំអាជីវកម្មយើងមិនទាន់រីចម្រើនគឺការចំណាយវាវាច្រើនអញ្ចឹងអឺអ្នកបងប្អូនទៅគិតដល់ចំណុចហ្នឹងតែអ្នកបងប្អូនអាចរត់រួចជាមួយនឹងការ maintenance ការជួសជុលវាអត់ហើយអ្វីដែលជិះចុងក្រោយគឺអ្នកបងប្អូនទៅគិតដល់ អឺអ្នកនាងនាងនាងអ្នកនាងរោស៊ី5ឆ្នាំនេះអ្នកនាងអាចសល់លុយសម្រាប់ទិញម៉ាស៊ីនថ្មីសម្រាប់យកមកជំនួសម៉ាស៊ីនចាស់ឬក៏អត់អូខេឬក៏អ្នកនាងរោរោតើអ្នកនាងស៊ីចាយនៅក្នុងអ្នកនាងអឺដកលុយធ្វើអីផ្សេងនៅក្នុងអ្នកនាងអឺ trong ក្រោយអ្នកនាងនាងនាងអត់មានលុយបងវ៉លសម្រាប់ទិញវាទេឬក៏យើងអាចហៅថានៅពេលនេះអ្នកនាងរោរោរោបានមិនប៉ុន្តែវាអត់សល់ចំណេញសម្រាប់ទិញម៉ាស៊ីនថ្មីអូខេអូខេអញ្ចឹងវាជាចំណែកមួយដែលខ្ញុំធ្លាប់ឆ្លងកាត់អ្នកនាងអ្នកនាងអាចពិចារណាបានបើមិនជិះអ្នកនាងទិញម៉ាស៊ីន1000ឬក៏ដល់5000អ្នកនាងយកមករោស៊ីហើយអ្នកនាងអឺ 2ឆ្នាំក្រោយឬក៏5ឆ្នាំក្រោយនេះបងប្អូនអ្នកអាចសល់លុយសម្រាប់ទិញម៉ាស៊ីននោះយកមកជំនួសម៉ាស៊ីនចាស់ឬក៏អត់ព្រោះនេះបងប្អូនត្រូវចាំថានៅពេលនេះនេះបងប្អូនប្រើវាគឺវានឹងមានការសឹករិចរិលវាមានការខូចខាតនៅកន្លែងណាមួយដែលអ្នកបងប្អូនត្រូវជួសជុលអ្នកបងប្អូនត្រូវប្រាស់ដូរវាចេញអញ្ចឹងយើងត្រូវគិតដល់ចំណុចហ្នឹងអូខេអញ្ចឹងផលវិជ្ជាមានវិញតើវាអាចជួយឲ្យអ្នកបងប្អូនបានអីខ្លះ ការវិជំនាមនឹងគឺអ្នកនរនត្រូវចាំថាបើមិនជិះអ្នកនរនយកវាមកប្រើគឺលបឿននៃការងាររបស់វាគឺលឿនជាងមនុស្សយើងធ្វើឲ្យសំតោះជាងមនុស្សយើងធ្វើដោយផ្ទាល់អូខេដូចជាគ្រឿងចាក់មួយចំនួនម៉ាស៊ីន copy មួយចំនួនគឺវាមានរបៀបលឿនមានអឺអឺប្រសิทธิภาพការងារដែលល្អដែលយើងអាចធ្វើឲ្យភ្នឿតឹងចិត្តទឹង អ្ហអ្វីដែលភញត្រូវកាអូខេអញ្ចឹងនេះជាផលវិជ្ជារបស់វាប៉ុន្តែបើយើងកាល់កលេមើគឺអ្នកនរអាចត្រូវចេះវិភាកកលែងនឹងទតងទៅនឹងការទិញចោលតម្លៃប៉ុណ្ណេះហើយអ្នកនរអាចកូពីតម្លៃប៉ុណ្ណេះក៏ព្យួយគេតម្លៃប៉ុណ្ណេះកាយគេតម្លៃប៉ុណ្ណឹងហើយអ្នកនរអាចព្រៀបធីបថាអ្នកនរអាចផ្សល់លុយសម្រាប់ទិញអាថ្មីយកមកចំនួននៅថ្ងៃណាមួយដែលវាដែលអាចាស់នឹងវាខូចឬក៏អត់ โอเคដែលវាសរិជ្ជរិលដែលវាមិនអាចទៅមុខតទៀតបានអ្នកនរគ្នាត្រូវចាំថាមិនថាគ្រឿងម៉ាស៊ីនមិនថាមនុស្សយើងគឺវាមានថ្ងៃដែលវាចង់និយាយថាវាវាអស់លែងទៅមុខបានគឺវាសរិជ្ជរិលវាខូចខាតវាចាស់ទ្រតរមវាមិនអាចទៅមុខបានដោយមនុស្សយើងដែរអញ្ចឹងអ្នកនរគ្នាត្រូវគិតថាបើសិនជាអ្នកនរគ្នាប្រើវាតែអ្នកនរគ្នាអាច សនសំលួយសម្រាប់ sorry អាចចំណេញសនលួយសម្រាប់ទិញវាថ្មីឬក៏ជុះជលវាឬក៏អត់អូខេអញ្ចឹងអ្នកនាងនាងនេះគឺខ្ញុំអត់មានអីច្រើនទេនេះជាចំណែកមួយនៃការដែលខ្ញុំធ្លាប់ឆ្លងកាត់ទេអញ្ចឹងតើអ្នកនាងនាងអាចទៅទូយោបានឬមានទៅទូយោបានអ្នកនាងនាងអាចខមមិននៅខាងក្រោមខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់អ្នកនាងនាងឬក៏សម្រាប់រឹមជងមួយចំនួនដែលមានប័ណ្ណពិសោធន៍ ដែលតោះយើងនឹងការប្រើគ្រឿងចាក់គ្រឿងម៉ាស៊ីនម៉ាស៊ីន print ម៉ាស៊ីន copy អ្នកទាំងគ្នាអាច comment នៅខាងក្រោមដើម្បីជាការចែករំលែកនៅអវ័យនេះអ្នកទាំងគ្នាបានដឹងមកកាន់ខ្ញុំផងដែរអូខេជួបគ្នានៅវីដេអូក្រោយយើងនឹងធ្វើការចែករំលែកនៅចំណេះដឹងផ្សេងៗទៀតទៅកាន់អ្នកទាំងគ្នាអូខេជួបគ្នាបាយបាយ